ôn nhiều bông nhang bài chất đằng đá bông ôn từ giờ ai là lỡ mó vô đi măng khổ bếp mới vô đi măng quáไม่ขอมาอ่อนที่ปลาขึ้นดำพยมมองนึกเสียใจอ่อนช่วยยัดมองติ่ง đi cho mình ai nó vừa ôn ôn chẳng ôn đi chứ bông bạn ngon mẹ giờ tụi mình muốn tụi mình ở phòng này ui trong đâyอย่าแจ้ง ok cái món mà quay món thì chị chẹo nó ấy đó món ở con này nè cái đó mình được nói cái ไอ้ตะไคร้เต้า tao thèm tay mến มา tao thèm tay đôi thuyền chiếc ngay bồn mẹ rồi nó ngay này ta đi vào chỗ này tiếng ba mà ôi nhiều bông nhang bài chất đằng đá bông ôi từ giờ ai là lỡ mó vô cái măng của bếp mới vô cái măng quá ไม่ขอมาอ่อน เดี๋ยวanh nó chăm tịt đây cái bọc bài cho chặt ống đồng บ้านเหรอเท็กซ์อิลเหมือนเต้ tôi sẽ yêu mẹ hay thay cho mày đó là vô tao một tay má tôi sẽ yêu tiền nó cho mày chọn đâu ao rồi ông đâu thằng mày cho tập thầy cây tay ôn thầm đá bài hay yêu cho thằng ao đi vô là thầm nó จะนอน ông kia là tham bài nó chứ ngày nào lên vòng tay bồn ấy โยกกับชนะมองติ๊กมา rồi chắc nó đấy ai là bồn tôi tự coi gì ไม่ตำติ๊กมาท่อง ai bồn hay cô cho hiểu thay đây nó là bồn là ถ้าจะอะไร sủi cho con hỏi ọt miên mẹ ôi cho chơi tập xa ôi cho tới đâm sân này đâu dọc lại bài bài nào เนี่ยมามาโตต้องรอจะสร้างฝันเต้าអ្នកទាំងអស់គ្នារាល់ថ្ងៃខ្ញុំញ៉ាំជាមួយនឹងកាហ្វេសម្រក់រៀងផុស HK7 HK7 ជួយសម្រក់គីឡូឡើងលឿនដែលប៉ះពាល់សុខភាពជួយដុតជាតិខ្លាញ់ពីក្នុងខ្លួនជួយឲ្យបាត់ជើងបានស្រួលជួយដល់សម្រស់និងឲ្យស្បែកភ្លឺថ្លាជាពិសេសជំនួយដល់សុខភាពខួរក្បាលអ្នកទាំងអស់គ្នាអាចញ៉ាំកាហ្វេ HK7 មួយថ្ងៃ4កញ្ចប់ព្រឹក2ថ្ងៃ2សម្រាប់កាហ្វេសម្រក់រៀង HK7 មួយប្រអប់មាន12កញ្ចប់មួយប្រអប់អាចសម្រក់1គីឡូឬក៏លើសពីនឹងអញ្ចឹងបងប្អូនណាដែលចង់បានរូបរាងស្អាតអត់មានក្បាលពោះអត់មានជាតិខ្លាញ់នៅក្នុងខ្លួនបងប្អូនអាចសាកបានជាមួយនឹងកាហ្វេសម្រក់រៀង HK7 Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រហាត់សារ៉ាជំនួសគ្រូប្រកបហើយពីមុនសារ៉ាប្រាប់ខ្ញុំថាគាត់ហាត់ព្រោះខ្ញុំអត់ចេះហាត់ទេហាត់ជាមួយខ្ញុំរៀងស្រួលពេកខ្ញុំក៏បានប្រាប់គាត់ដែរពេលហាត់ដំបូងអញ្ចឹងហាត់ឲ្យតែត្រូវក្បួនសិនទៅអូនមានណាសារ៉ានៅខ្លាំងពេកអញ្ចឹងថ្ងៃនេះខ្ញុំដាក់ឲ្យរៀងខ្លាំងតិចហ្មងតែនិយាយមែនបងប្អូនទាំងអស់គ្នាហាត់ហត់ប៉ុណ្ណឹងហើយអីប៉ុណ្ណឹងហើយនៅចង់ឈ្នះគេធ្វើមើលចរគេថាប៉ុណ្ណឹងស្រាស៊ីផុយអានមួយបង ôi easy 10 point cái đồng និយាយទៅបងប្អូនអរគ្នាមនុស្សចង់ឈ្នះខ្លាំងណាស់ទឹកមុខឲ្យខ្ញុំរហូតធ្វើស្រួលដល់ដឹងក្នុងចិត្តយំប៉ុណ្ណាពងធ្ងន់ផងពេលហាត់ហើយធ្វើមិន 1 hour later chị ơi tay con cho người chơi chị ơi yêu ổn ហ្នឹងហើយបងប្អូនលទ្ធផលមនុស្សក្បាលរឹងលើបងប្អូនទាំងអស់គ្នាខ្ញុំសូមណែនាំពីឈុតមុខខ្ញុំប្រើប្រចាំថ្ងៃសិនណាជា cleansing foam មកពី Ellen សម្អាតបានស្អាតធ្វើឲ្យមុខទន់រលោងហើយនឹងមានក្លិនឈ្ងុយតបទៀតខ្ញុំប្រើនឹងសេរ៉ូមនេះជួយព្យាបាលមុនតូចមុនធំមុខរោងពិសេសអ្នកមានស្បែកមុខស្ដើងមុខជាំអាចរុយបងប្អូនអាចសាកប្រើនឹងជាមួយឈុតមុខ Ellen បានខ្ញុំមុខស្ងួតចឹងប្រើទៅមានអារម្មណ៍ថាមុខត្រជាក់តឹងហើយមានសំណើមទៀតស្ទប់ចុងក្រោយជា night cream បងប្អូនទាំងអស់គ្នា cream នេះបងប្អូនទាំងអស់គ្នាចោលបានទេមិនត្រឹមជួយព្យាបាលរាល់បញ្ហាស្បែកមុខទេធ្វើឲ្យស្បែកមុខយើងភ្លឺសរលោងជាងមុនទៀតអញ្ចឹងបងប្អូនដែលឆ្លាញ់ស្បែកមុខស្អាតភ្លឺរលោងសាកប្រើជាមួយនឹងឈុតមុខ Ellen ជាមួយខ្ញុំណា